ៅសិនទុនម៉ែកាត់ក្រោមសំទៅវិញពីរិតពីរុងកាត់តែម៉ាច់ទៅជិះពោះពោះពីកោសិនណែតាំងពីមួយចាអាប់កញ្ជ្រោតែប៉ុន្តែបើជើបើជើមកគុនគុនតែម្ដងពូកំពោទៀតថាចាំស៊ីគ្នាពីរុងជលៀនតិចតែបងប្អូនចាអរគុណទៅដល់ខេមរៀបៀដែលជាកតានិកក្នុងកម្មសាស្ត្រជួបតំណែងតំណងកាលាមកពីក្រុមមជ្ឈដ្ឋានស៊ីគ្នាឲ្យមានតំណែងតំណងល្អនិងកាន់តែជិតស្និទ្ធជាងមុនស្នាការប្រកួតជាបន្តកាត់ឆ្វេងមួយជើងពីក្រោយក៏ប្រកួតក៏ហោះកាត់ជើងក្រោមស្រាលស្រាលចាវាយមួយវាយពីរពីក៏សិនគុនក៏បានកាត់ជើងក្រោមមួយពីក៏សិនគុនក៏បានដល់3ជើងទៅជាអកនចាពុះកញ្ជ្រោដល់ហើយចារឹកចាកោសិនហកន្លែងបើកមើលវាយតែឯងចឹងញ៉ាំហត់ណាណែវាយមួយវាយពីរទៅវិញពីកន្លែងកោបង្កខ្ញុំចាអស់ខ្ញុំហកន្លែងបើកឃើញហើយបងថាខ្ញុំនិយាយបាត់បាត់ឡាកោហេតុវាយចាចាក់ជង្គង់មួយជង្គង់ទៅមកអត់ជួបចាក់មួយទៀតអូខ្ទាស់ជាប់ទឹកមកជង្គង់ពីកន្លែងកោបង្កខ្ញុំចាវាយចឹងឡោមើលស្គីបស្ទុំឯទៀតស្គីបនៅបានសាក់កាត់មួយកាត់ក្រៅមួយទៀតកាត់ជើងមួយបៃរបស់មួយចានបន្តាអត់ចាំទេពីកូសិនគុនខ្មែរកាត់ជើងក្រៅមួយជើងនេះមានរត់ពីរំល្អពេញពេញរបស់មួយចានជួយស្ដាប់ដោយទៅមកអត់ក៏កោជាប់ខ្ទាស់ជាប់ពុកជាប់កោតែលោកអញ្ញាកណាសៃបលឿនចាប់បំបែកសូមជម្រាបបងប្អូនថាការប្រកួតទាំង8គូនៅក្នុងថ្ងៃនេះគឺ3ទឹកទាំងអស់ក្នុងមួយទឹកនៃរយៈពេល3នាទីជ្រុងចាស់សេះគាត់កាត់ក្រៅមួយពីបង្កលឃ្យូសំទៅវិញគឺលឿនអត់ទេជួយស្នាមអោបកោជួបចាក់ជួបស្នាមមួយពីរក្រុមពុកមួយវិញពីរនេះអ្វីឈិងពីកលាកោរត់ពីរោះបន្តដើរចូលកាត់ជើងក្រៅបោះបានបដៃចាប់ពីរកោសិនដើម្បីលោកពីរដាកាត់ទៅកាត់មកចាក់តុលចេញអាវុធណាមើលទៅឲ្យចាក់កណ្ដាលសាក់សិនចាប់បោះទៅបោះមកជួយស្នាមលុបពីក្រៅមួយវាយលើរង្វង់មួយចាំឆ្វេងកែតន់លុបពីក្រៅមួយវិញពីក្រៅក៏មកក៏ហោះរង្វង់មួយចាំទៅបោកគៀបចូលចំនេះតាសុំតាពីរវាយលឿនជាងនេះតែ3
ជប់បន្តតាទស្សនាកម្មវិធីបន្តសម្រាប់តាពីចូលកាត់ចិត្តក្រំពីកោសិនគុនខ្មែរវាយចេញពីរិទ្ធិរុងតាចូលជិះបន្តទៀតបកកែងពីរិទ្ធិរុងអុកតណោពីកោសិនទៅវិញចាប់ដាក់បន្តចាប់ពូវាយជើងវាយដៃរបស់វាចាំជួយមួយពីភិរុងតាក់បានដល់ឲ្យបាច់ទឹកឆៃតែម្ដងពីកោសិនគុនខ្មែររបស់វាចាំពីកោសិនអូវាយក្រុមយើងសេះមួយដាក់ចូលបុកដៃបាត់កាត់ជើងក្រៅមួយបោះបានទៅវិញកាត់បានទៅជើង2គីឡូបាត់កាត់ក្រៅវិញ2កោសិនបាត់ជើងក្រៅ1 2 1 2 2កោសិនវាយជើង2កោសិនបោះលើវិញ2ពីរុងពីរុងរបស់មច្ចាខែជើង1 2កោសិនរបស់មច្ចាជួយស្នាមវាយមួយវាយពីរចូលទៅសៀតកាWhoo!
chọn từng 17.